តើបងប្អូនខែនេះខែក្តៅអញ្ចឹងយើងមកធ្វើបង្អែមតិចញ៉ាំទាំងអស់គ្នានិយាយទៅបានផ្អែមកែវនេះគឺដឹងថាមានកម្លាំងព្រឹសតែម្ដងចាជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើបង្អែមស្វាយទុំទឹកដោះគោរបស់យើងមានដូចជាក្របសាគូហើយមានដូចជាចំហួយដូងហើយមានទឹកដោះគោស្រស់ហើយនឹងមានទឹកដោះគោខាប់នេះទៅបងប្អូនគឺប្រើមកអីក៏បានដែរសម្រាប់ទឹកដោះគោពីរមុខនេះហើយនឹងស្វាយទុំចំនួន2ផ្លែតែយើងមកមើលពីរបៀបធ្វើទាំងអស់គ្នាចាអញ្ចឹងសម្រាប់ក្របសាគូនេះគឺយើងដាក់ដាំចំនួន10នាទីហើយនៅពេលដែលក្របបានឡើងថ្លាហើយគឺយើងបិទភ្លើងហើយលើកវាទុកឲ្យវាត្រជាក់ចំនួន15នាទីទៀតចឹងណាចាបន្ទាប់មកខ្ញុំមកចិតស្វាយហើយនឹងរៀបចំគ្រឿងផ្សំផ្សេងទៀតដើម្បីធ្វើបង្អែមស្វាយទុំទឹកដោះគោរបស់យើងអញ្ចឹងបងប្អូនអាចទស្សនានៅក្នុងវីដេអូហ្នឹងគឺមានជាហូរហែដូចតទៅចាចាអញ្ចឹងសម្រាប់គ្រឿងផ្សំទាំងអស់គឺយើងដាក់ចូលចានធំស្អាតមួយមកហើយបន្ថែមជាមួយទឹកដោះគោខាប់ហើយនឹងទឹកដោះគោស្រស់ឲ្យធ្វើការកូរវាបានសព្វបន្ទាប់មកគឺយើងរុំជាមួយនឹងថង់ថ្លាមួយមកហើយយកទៅទុកនៅក្នុងទូទឹកកករយៈពេល2ម៉ោងចានៅពេលយើងដាក់ទូទឹកកកអញ្ចឹងគឺធ្វើឲ្យបង្អែមស្វាយទុំទឹកដោះគោយើងមានក្លិនកាន់តែឈ្ងុយហើយត្រជាក់យកញ៉ាំគឺថាឆ្ងាញ់ខ្លាំងមែនតើបងប្អូនចាបងប្អូនបង្អែមស្វាយទុំទឹកដោះគោពីមុខនេះគឺរសជាតិឆ្ងាញ់ខ្លាំងមែនតែនជាពិសេសគឺស័ក្តិសមបំផុតនៅក្នុងរដូវខែក្តៅអញ្ចឹងបងប្អូនខែក្តៅអញ្ចឹងយើងញ៉ាំបាយមិនសូវបានទេតែបងបានបង្អែមត្រជាក់អញ្ចឹងគឺដឹងតែមានកម្លាំងព្រឹសតែម្ដងបងប្អូនកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាណាពីព្រោះគ្រឿងផ្សំគឺងាយរកខ្លាំងមែនតែនហើយជាពិសេសក្នុងប្រទេសយើងឥឡូវគឺសវោស្វាយទុំហ្មងអញ្ចឹងបងប្អូនកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាគឺខ្ញុំធានាថាមកឆ្ងាញ់តែម្ដងចាអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងអរគុណបងប្អូនដែលទស្សនាសូមជួយចុច like ចុច share និង follow page របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗនៅពេលក្រោយទៀតពីខ្ញុំមេរីច័ន្ទសូមអរគុណសូមជម្រាបលាបាយបាយ